លោកក្មួយបានមើលវីដេអូហ្នឹងលោកក្មួយកំថាពូស៊ីលុយលោកក្មួយហ្នឹងអប់រញលេងញលេងឥឡូវធ្វើការដាក់1ដុល្លារទៀតចឹងអស់វាទាំងអស់វា9រៀលអញ្ចឹងអប់រញខ្ញុំសូមមកប្រាប់ពី event ទីទួចរឿងក្របបែកផ្ទុះអញ្ចឹងគឺមានរបស់ល្អមែនតើអប់រអញ្ចឹងយើងធ្វើការអូតទាំងអស់គ្នាអឺឥឡូវបានទាំងអស់គ្នាឥឡូវបាន9ដុល្លារអញ្ចឹងវាបានឈុតស្រីមួយអញ្ចឹងអប់រខ្ញុំសូមប្រាប់កន្លែងតកបន្តិចតែខ្ញុំចាប់ event អប់រមើលអញ្ចឹងក្របបាយតកកក្របបាយតកកអីណាទៀតអត់យល់ទេអញ្ចឹងបងប្រុសថាខ្ញុំនិយាយពាក្យពេចខុសត្រង់ណាអបរខន្តីណាបែបទៅផងប្រាដើរទាំងអស់គ្នានេះអបរនេះក្របបាយតកកនេះគឺនឹងមានរបស់ល្អខប់សេរីប្រាដើរអញ្ចឹងបើសិនជាអបរមើលហ្នឹងហើយកុំភ្លេចជួយចុច like ផងអបរទាំងអស់គ្នានេះសតតែមិនតិចតិចទេអញ្ចឹងវាអាចនឹងពេញស្អែកស្អែកប្រហែលជាពេញអប្រូគឺមានរបស់ល្អជាច្រើនណាប្រាដើរទាំងអស់គ្នាចាំរងចាំមើលទាំងអស់គ្នាតើវាខប់សេរីប៉ុន្មានអញ្ចឹងណាបើសិនជាវាចេញផ្ទុះមែនណាដឹងតើមានរបស់ល្អហ្មងព្រោះក្របបែកខ្ញុំគិតថាក្របបែកឧទាហរណ៍យើងដាក់ក្របបែកដូចថាមែនតែនមែនតែនគឺក្របបែកតែងតែមានរបស់គ្រោះថ្នាក់អីអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាប្រហែលជាមានរបស់ល្អហើយអញ្ចឹងតាមតើអប្រូគិតណាអប្រូគឺខ្ញុំក៏មិនហាក់អៀនហ៊ានសន្និដ្ឋានថាវានឹងចេញស្នើអី event អីដែរអញ្ចឹងអបរោណាឥឡូវខ្ញុំក៏កុំឲ្យខាតពេលវេលាយូរអបរោខ្ញុំសូមតែកាត់ចាប់ skin snob ហ្មងទៅប្រាដើចាប់ skin snob ឲ្យក្មួយសិនមានចំនួន9000ពេចដែរ600ពេចដែរអូខេឥឡូវយើងធ្វើការចាប់ម្ដង5ហ្មងទៅប្រាដើម្ដង5ហ្មងទៅសុំមួយមកមួយម៉ោយ៉ាម៉ានេះមួយទៀតខប់សេរីអញ្ចឹងបើក្មួយបានមើលវីដេអូហ្នឹងក្មួយកុំចេះពូណាបើសិនអត់បានណាបើក្មួយអឺអត់យល់ទេប្រាដែរឥឡូវក្មួយខ្ញុំមានអ៊ីជីតាន3ហើយនៅសតតែប្លូមួយទៀតនេះប្លូនេះប្លូព្រីនឥឡូវខ្ញុំធ្វើការសូមចាប់ម្ដង5ទៀតណាប្រាដើសុំមួយមកប្រអមម្ចាស់ថ្លៃហើយក្មួយជេងប់ឡើយនេះអូយសុំមួយមកប្លូព្រីមមួយមកសុំមួយមកអឺអូ my god អូយបានហើយខប់សេរីបានហើយលោកក្មួយបានហើយលោកក្មួយលោកក្មួយអើយខប់សេរីមែនតែនប្រាដើអញ្ចឹងអបរខ្ញុំធ្វើការទិញហ្មងទៅប្រាដើទាំងអស់នេះគឺទិញឲ្យក្មួយទេខ្ញុំមិនទិញមកខ្ញុំទេណាប្រាដើទាំងអស់គ្នាខ្ញុំទុកពេជ្រឲ្យក្មួយខ្ញុំ600ពេជ្រទៀតអញ្ចឹងមិនញ៉ឹងថាអ៊ូតអាំងទេណាប្រាដើទាំងអស់គ្នាគឺខ្ញុំចង់មកចាប់ឲ្យក្មួយអញ្ចឹងក្មួយខ្ញុំពឹងខ្ញុំចាប់ឲ្យអញ្ចឹងណាអបរខ្ញុំធ្វើការដូរអូ my god ខប់សេរីរីរីអើយខ្ញុំថាបើអត់បានខ្មួយចេះងប់នេះតែវាចេះបានដែរធ្វើការពាក់ហ្មងទៅខប់សេរីអញ្ចឹងធ្វើការពាក់ skin សិនអូខេអបរទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេប្រាដើគឺខ្ញុំមិនចាប់ skin ស្នាប់ឲ្យខ្មួយខ្ញុំទេអញ្ចឹងសង្ឃឹមថាអបរនឹងខាន់តែអភ័យទោសផងរាល់ការនិយាយស្ដីរបស់ខ្ញុំអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់គឺរឿងក្របបែកអញ្ចឹងចិត្តផ្ទុះអបរក្របបែកហ្នឹងអញ្ចឹងអបរបើសិនជាវីដេអូហ្នឹងវាអត់សូវល្អមើលអបរខាន់តេណាអភ័យទោសផងដោយសារខ្ញុំវាស្ដាយលុយអញ្ចឹងណាអស់វាស្ដាយលុយវាស្ដាយអបរចាប់ទៅអត់មានធ្វើវីដេអូឲ្យមួយអញ្ចឹងវាអត់វាស្ដាយអញ្ចឹងណាតែខ្ញុំធ្វើការចាប់ឲ្យអបរមើលថាខ្លះអត់បានវីដេអូផុសអញ្ចឹងណាអូខេអបរបងប្អូនអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយហ្នឹងសង្ឃឹមថាអបរនឹងខាន់តេអភ័យទោសរាល់ការនិយាយស្ដីរបស់ខ្ញុំបាទបើសិនជាខុសខ្វះខាតនិយាយតបែវល់វែកត្រង់ណាអប្រូខាន់តៃណាអភ័យទោសហ៎បាយបាយអហ្វាមលីទាំងអស់គ្នាសុខសប្បាយណាប្រាដើជួបគ្នានៅវីដេអូក្រោយបាយបាយ